បាទគ្រប់នឹងជំរាបសួរក៏ដូចជាសួស្តីបងប្អូនយើងទាំងអស់គ្នាថ្ងៃនេះដែរយើងត្រូវនឹងថ្ងៃទី15ខែ7ឆ្នាំ2026បងប្អូនបាទថ្ងៃនេះដែរគឺ admin បានពំនាំតម្រុយល្អៗពិសេសពិសេសមកចែកជូនបងប្អូនយើងកំសាន្តរួចរាល់ហើយបងប្អូនយើងបាទអញ្ចឹងយើងមុននឹងដល់តម្រុយថ្ងៃថ្មីយើងតែងតែប្រៀបធៀបលទ្ធផលថ្ងៃចាស់សិនបងប្អូនបាទអញ្ចឹងស្រាប់ថ្ងៃទី14បងប្អូនយើងបាទថ្ងៃទី14គឺយើងបានចូលលេខចំ22បងប្អូនយើងទាំងអស់គ្នាបាទអើចំ42បងប្អូនយើងបាទជាស្រ័យចឹងឲ្យមានឲ្យ42 43 34ហើយនិង24បងប្អូនបាទអញ្ចឹងចូលចំមួយលេខបងប្អូនយើងអស់គ្នាបាទគឺហេងមែនទែនចឹងស្រាប់3លេខចេញ457បងអាបងប្អូនយើងអស់គ្នាបាទអញ្ចឹង BCD ចេញ8ហើយនឹងចេញខ្ទង់10បងប្អូនបាទចេញ8 BD បងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងយើងបានចូលតែមួយលេខទេបងប្អូនយើងទាំងអស់គ្នាបាទស្រាប់ឲ្យម៉ោង4កន្លះគឺយើងបានចូលចំ22អឺ42បងប្អូនយើងបាទចឹងយើងមុននឹងយើងប្រៀបធៀបលទ្ធផលមក6តទៀតបងប្អូនយើងបាទតើត្រូវឬខុសអញ្ចឹងបងប្អូនបាទចឹងស្រាប់ម៉ោង6:30នាទីបងប្អូនយើងទាំងអស់គ្នាគឺយើងបានចូលលេខអូគឺយើងបានចូល47បងប្អូនបាទយើងឲ្យ42ចេញ47អញ្ចឹងយើងបានចូលអូមួយខ្ទង់អញ្ចឹង BD ចេញ5បងប្អូនបាទចេញ59ហើយនិង57ហើយ47ស្រាប់ OA 68 39ហើយនិង05 75អញ្ចឹងយើងបានចូលតាអូទេបងប្អូនយើងទាំងអស់គ្នាបាទស្រាប់ឲ្យវេលាម៉ោង6កន្លះពេលថ្ងៃយើងបានចូលលេខចំយប់យើងបានចូលលេខអូអញ្ចឹងយើងសង្ឃឹមថាថ្ងៃទី15ហ្នឹងយើងយកហេងហេងទៀតបងប្អូនយើងទាំងអស់គ្នាបាទអញ្ចឹងយើងមុននឹងដល់តម្រុយយើងមុននឹងដល់តម្រុយថ្ងៃថ្មីយើងបិទលទ្ធផលថ្ងៃចាស់សិនបងប្អូនយើងទាំងអស់គ្នាបាទចឹងគេមានសុំលុបដៃណាបងប្អូនយើងទាំងអស់គ្នាបងប្អូនយើងកុំភ្លេចជួយចុចជាវបងប្អូនយើងទាំងអស់គ្នាបាទបងប្អូនយើងដែលមិនទាន់បានចុចជាវបងប្អូនគ្រាន់តែចុចជាវម្នាក់មួយទៅបងប្អូននឹងទទួលបានតម្រុយថ្មីថ្មីល្អៗមើលជារៀងរាល់ថ្ងៃចឹងថ្ងៃនេះដែរយើងត្រូវនឹងថ្ងៃទី15ថ្ងៃទី15ស្រាប់ឲ្យលេខថ្ងៃនេះដែរគឺយើងមានយើងមាន70 74ហើយនឹង76 96ហើយនឹង94បងប្អូនយើងទាំងអស់គ្នាបាទយើងមាន74 75 74 76 94ហើយនឹង96ស្រាប់លេខអូខ្ទង់យើងមានអូ7អូ7ហើយនឹងអូ9បងប្អូនបាទអូ7ហើយនឹងអូ9លេខ A B C D A B C D លេខធំមួយរយៈហ្នឹងមិនឲ្យដែរត្រូវសោះបងប្អូនយើងបាទបងប្អូនយើងឆ្លាញ់ក៏លេងបងប្អូនយើងអត់ឆ្លាញ់លេងតែ2លេខក៏បានលេខធំយើងមាន5 64 7 89អញ្ចឹងសម្រាប់លេខធំយើងមានតែប៉ុណ្ណឹងបងប្អូនបាទយើងមាន2គ្រាប់បងប្អូនអត់ឆ្លាញ់លេងតែ2លេខលេខអូខ្ទង់បានអញ្ចឹងតម្រុយមានតែប៉ុណ្ណឹងចែកជូនបងប្អូនយើងយកទៅកំសាន្តសម្រាប់ថ្ងៃទី15អញ្ចឹងជូនពរបងប្អូនយើងសំណាងល្អហេងហេងទាំងអស់គ្នាគោរពលាបងប្អូនយើងតែប៉ុណ្ណឹងបាទ។